លទូរសម្បបងចាប់ដើមរោចិនខំតែអស្មានថាអូនខលមកស្រំតែលូតលេខរបងគេផ្សេងខកចិត្តមែនតែនស្មានថាជាអូបងភ្ញាសាជាច្រើនរយលានហើយតែនៅតែគ្មានចំឡើយតបវិញធ្វើយ៉ាងនឹងអត់មកយំលែងចេញខឹងប៉ុណ្ណាអូនបនទៅបងចោលសុំអូនលើកទូរស័ព្ទបងទោះជាអូនខឹងឬអត់ចិត្តប៉ុណ្ណាបងត្រូវកោយូនស្ដាប់ហេតុផលទាំងទេបងនឹងអូននឹងចង់ជួបអូនវិលវិញមកណាមានស្រួលទូរស័ព្ទបងចាំអូនខលមកពីចង់ឲ្យយើងបែកគ្នាអូនដឹងទេហើយនៅវិញអូនជឿគេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នាតើអូននឹកមកដែរទេចង់ជួបគ្នាទេឬទេសំឡេងបែដងបងហើយទូរស័ព្ទបងចាប់ដើមរោចិនខំតែអស្មានថាអូនខលមកស្រំតែលូតលេខរបងគេផ្សេងខំចិត្តមែនតែនស្មានថាជាអូបងភាសាជាច្រើនរយលានហើយតែនៅតែគ្មានចំឡើយតបវិញធ្វើយ៉ាងនឹងអត់យំលែងចេញខឹងប៉ុណ្ណាអូនបនទៅបងចោលសុំអូនលើកទូរស័ព្ទបងទោះជាអូនខឹងឬអត់ចិត្តប៉ុណ្ណាបងត្រូវកោយូនស្ដាប់ហេតុផលទាំងទេបងនឹងអូននឹងចង់ជួបអូនវិលវិញមកណាមានស្រួលទូរស័ព្ទបងចាំអូនខលមកពីចង់ឲ្យយើងបែកគ្នាអូនដឹងទេតើអូននឹកមកដែរទេចង់ជួបគ្នាទេឬទេសំឡេងបែដងបងហើយអូសុំអូនលើកទូរស័ព្ទបងទោះជាបងខឹងឬអូនចិត្តប៉ុណ្ណាបងត្រូវការយូនស្ដាប់ហេតុផលដូចទេបងនឹកអូននឹងចង់ជួបអូនវិលវិញមកណាមានស្រួលទូរស័ព្ទបងចាំអូនខលមកគេចង់ឲ្យយើងបែកគ្នាអូនដឹងទេហើយដើម្បីអូនជឿទេមិនជឿមនុស្សដែលលន់ប្រាប់ថាស្នេហ៍តើអូននឹកបងដែរទេចង់ជួបគ្នាទេឬទេសំឡេងបែបដងបង
លេងទឹកភ្នែកស្រងលាយនិងសំលេងទឹកភ្លៀងស្រងតើមានមនុស្សប៉ុន្មានអ្នកស្ដាប់ឬទឹកភ្នែកស្រងនៅខាងក្រៅឬសតតតំតំតំតតដោយទឹកភ្នែកខ្ញុំខាងក្រៅមេឃភ្លៀងធំខាងក្នុងយំម្នាក់អាយទឹកភ្នែកខ្ញុំហូរលេងព្រោះហេតុអ្វីខ្ញុំកំពុងតែយំអាយមេក៏យំប្រណាំងខ្ញុំខ្ញុំយំតាមេយំឬអ្វីដែរខ្ញុំយំប្របាត់គូខ្ញុំទៅខ្ញុំយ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 ំឬមេយំប្របាត់ស្នេហ៍ដែរកុហកខ្លួនឯងថាគេមិនចោលយើងទេគេគ្រាន់សាល្បងស្នេហ៍ចង់សានចិត្តទឹកភ្លៀងជាវ័យពួរដូចទឹកភ្នែកខ្ញុំធំហើយនៅតែយំយំព្រួងរឿងស្នេហ
ឈរអាយណាបងមើលមិនឃើញជុំវិញខ្លួនមានតែម្នាក់អើយរស់វាជាអូនតែនៅក្បែរបងមិនចង់បែកគ្នាទោះផ្លែសួររកពុនបាត់គ្នាពីបែរដូអូនដែលមងស្គាល់មិនមែនមនុស្សចិនដឹងឃើញបងឈឺហើយក៏មិនអើពើអូនមិនព្រមសូមបីឃើញថាបងស្លាប់លើមុខអូនយ៉ាងណាបងនឹកអូនបងស្រែកម្នាក់អាញ់មិនដេចអូនដូចមនុស្សពីរផ្សេងគ្នាយូរនឹងផ្ដាំមេឃថាបងនឹកណាពុំមានតែមេឃាមិនមែនអូនបាត់គ្នាពីបេះដូងអូនដែលបងស្គាល់មិនមែនមនុស្សដែលចិនដាច់ឃើញបងឈឺហើយក៏មិនអើពើអូនមិនព្រមសូមបីឃើញថាបងស្លាប់លើមុខអូនយ៉ាងណាបងនឹកអូនបងស្រែកម្នាក់អាញ់មិនដាច់អូនដូចមនុស្សពីរផ្សេងគ្នាយូរនឹងផ្ដាំមេថាបងនឹកណាពុំមានតែមេឃាមិនមែនអូស្រែកប្រាប់មេថាបងនឹកណាពុំមានតែមេឃាមិនមែនជាអូសលុតរន្ធត់ចិនដាបាត់ពើជីវ៉ាអូនទៅណាមិនដេចក៏មានដងនឹងណាត់បងមកជួមតាមសន្យានៅរីអត្រីនឹងចាំបាត់ចាំបាត់ស្ងាត់ឈឹងមិនដឹងទៅណាទូរស័ព្ទច្រើនដងសែនមួមងទូរស័ព្ទមិនចូលហេតុអ្វីនេះមូលបិទទូរស័ព្ទយ៉ាងនេះជីវ៉ាឬអូនមានតម្រីហើយសប្បាយលេចញរូបរាមរា
ទូរស័ព្ទមិនដំណើរការអ្នកណាទៅដឹងរាត្រីឈឺចាប់រាត្រីបាត់ក្តីស្នេហាយប់គ្មានចន្ទ្រាដូចជាបងបាត់ប្រលឹងឬអូនបដោចិត្តបដោស្នេហាពីបងនៅក្នុងយប់នឹងបាត់នឹងនឹងស្ងាត់ឈឹងសូនតាអូនទៅទីណាបាត់ទៅបាត់ទៅយប់ក៏ជ្រៅនៅមិនឃើញអូនរាត្រីស្ងាត់សូនទ្រូងស្រពោនស្ទើរតែមរណាមិនគួរជឿទេថាចិត្តមានមេតែក្តីមេតាបងឈរស្រក់ទឹកនេត្រខ្លោផ្សាម្នាក់អើយរាត្រីឈឺចាប់រាត្រីបាត់ក្តីស្នេហាយប់គ្មានចន្ទ្រាដូចជាបងបាត់ប្រលឹងឬអូនបដោចិត្តបដោស្នេហ៍ពីបងនៅក្នុងយប់នឹងបាត់នឹងនឹងស្ងាត់ឈឹងសូនតាអូនទៅទីណារាត្រីបាត់ក្តីស្នេហាយប់គ្មានចន្ទ្រាដូចជាបងបាត់ប្រលឹងឬអូនបដោចិត្តបដោស្នេហាពីបងនៅក្នុងយប់នឹងបាត់នំនឹងស្ងាត់ឈឹងសូនតាអូនទៅទីណាឬអូនបដោចិត្តបដោស្នេហ៍ពីបងនៅក្នុងយប់នឹងបាត់នំនឹងស្ងាត់ឈឹងសូនតាអូនទៅទីណាក្លាយជាទឹកភ្នែក
ឹងផ្នែកបងមិនខំពីទឹកសន្សំដឹងផ្នែកស្រុកដើម្បីផ្សំផ្សើផ្សើកោអូនអើយរីករាយស្រងភូផងស្រលាញ់គ្នាក្នុងនាមសង្សារពីសាស្នេហ៍ពីរួមជ្រាបដល់មេដូគ្រប់មាត់បងខ្លាចទឹងចិត្តអូស្មួនរៀបរាប់មិនអង្នៃឡើយហើយនួយបងព្រមអោយអូនទៅទៅចុងអូនមិនមែនបងអង្ចិតឈប់ស្នាយស្រងត្រាងត្រាងតែភ្លើងនុងអាចផ្ដល់សុខម្យ៉ាងភ្លើងនុងត្រៀមរួចហើយអោយអូនទៅបងព្រមសុខសម្រាប់មនុស្សដែលបងស្រឡាញ់បងសោកស្ដាយតែពេលអូនឃ្លាតឆ្ងាយជួបសុខដូចប្រាថ្នាជួបបងក៏នឹងរីករាយត្រង់សម្រងទឹកនេត្រាសង្សារអូនសូមជូនពរស្រីបងខ្លាចទឹងចិត្តអូនចិត្តស្នេហ៍ស្មួនរៀបរាប់មិនអង្នៃឡើយហើយនួយបងព្រមអោយអូនទៅទៅចុងអូនមិនមែនបងអង្ចិត្តឈប់ស្នេហ៍ស្រងត្រាងត្រាងតែភ្លើងអាចដល់សុខម្យ៉ាងភ្លើងព្រមរួចហើយអោយអូនគឺបងព្រមសោកាសម្រាប់មនុស្សដែលបងស្រឡាញ់បងសោកស្ដាយតែពេលអូនឃ្លាតឆ្ងាយជួបសុខដូចប្រាថ្នាចិត្តបងក៏នឹងរីករាយត្រង់សម្រងទឹកនេត្រាសង្សារអូនសូមជួយស្រី
្នុងជាតិនិងគ្មានចង់បានអ្វីឡើយត្រឹមចិត្តស្នេហ៍អូនឲ្យមកបងទូមិនល្អក្រំយ៉ាងតែជាសំណាងបងមានអូនក្នុងបេះដូងគ្រប់គ្រាន់ហើយបើថ្ងៃមួយមានគេល្អជាងបងតើអូនបងបងបងទេត្រានត្រើសន្យាថាក្បែរគ្នាមិនទៅចោលគ្នាឡើយក៏មិនត្រូវការឲ្យមាននាងជុំនោះស្រឡាញ់ស្ទើរលែបនឹកស្ទើរស្លាំស្ដាប់ឮបេងដូងបងទេធុញតែទេបងចង់ក្បែររាល់ថ្ងៃស្រឡាញ់ស្ទើរលែបជាពីងពិតមិនចេញតើនីបងនឹងធ្វើឲ្យស្រីមានក្តីសុខមានក
ុខដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច